ូវយើងលោកតាតាមពុទ្ធសកលទាំងឡាយចាសូមខកកាប់ទាំងអស់គ្នាដើម្បីស្ដាប់ព្រះករុណាចម្រើនលើព្រះបរិត្តទាំងអស់គ្នាហើយស្ដាប់ចាស្មូនបងអញ្ជើញពុទ្ធទេវតាជាពុទ្ធទេវតាដើម្បីសាងតូមកតសូមចម្រើនលើព្រះបរិត្តសពទេនំធម្មទេនំគិនេតេគិនេតេចាធម្មទេឆ្នាំអតិថិជនសូមគម្រូនៅអេរិយាបតស្ងប់ស្ងាត់ដើម្បីស្ដាប់ព្រះសង្ឃចម្រើនលើព្រះបរិត្តទាំងអស់គ្នាទេណាអនុមោទនីអនុមោទនីការជាតនាទម្លេចពីរូបទាំងអស់គ្នាទេណាអនុមោទនីស្ងាត់ទេណាសាគេAmen.
ណា